ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទរតស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយថ្ងៃនេះយើងនឹងនិយាយអំពីរបៀបបង្កើត account សម្រាប់ទទួលលុយពី Facebook Page របស់យើងអូខេសួស្តីអ្នកមិត្តភក្តិទាំងអស់គ្នាឥឡូវយើងចូលមកដល់ក្នុងwebsite មួយដែលឈ្មោះថា Payoneer ហ្នឹងហើយ website Payoneer នេះគឺជា website ដែលយើងបង្កើតឡើងដើម្បីទទួលលុយពី Facebook Page របស់យើងនិយាយរួមនេះវាស្មើនឹង Google AdSense ដែរអ្នកនរគ្នាសិនជាអ្នកនរគ្នារកលុយតាម YouTube គឺយើងត្រូវបង្កើត Google AdSense អូខេអានេះយើងយកលុយតាម Facebook Page យើងទៅបង្កើត Payoneer ហើយក្នុង Payoneer នឹងដែរគឺយើងតល់តែបាន$1000ទើបអាចយើងបាន transfer ចូលកងធនាគាររបស់យើងក៏ប៉ុន្តែមានវិធីសាស្ត្រមួយទៀតយើងធ្វើការ apply ដើម្បីយកកាត Payoneer ហ្នឹងយកមកប្រើប្រាស់ហើយកាត Payoneer ហ្នឹងយើងអាចដកចេញប្រមាណ$ក៏បានដែរប៉ុន្តែបើថាយើងអត់មានកាតយើងត្រូវតែគ្រប់$1000បានយើងអាចវេតាមកងធនាគាររបស់យើងបានអូខេអញ្ចឹងខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នា register ចូលនៅក្នុង bank របស់ធនាគារហ្នឹងអូខេដំបូងឡើយយើងចូលមកកាន់កន្លែង register នេះកន្លែង register ខ្ញុំតាំងនេះហ្នឹងចូលកន្លែងមកកាន់កន្លែង register ហ្នឹងមកអូខេដល់យើងចុចហើយវា load ទាំងមួយវាដាក់Payoneer is cross border payment solution of business purpose only not for personal usage មានន័យថានេះសម្រាប់ដើម្បីបង្កើត business ទេមិនមែនសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនទេតោះមកយើងកុំខ្វល់ពីវាយើងចុច sign up to Payoneerអូខេតោះមកយើងចុច sign up ហើយយើងចាំមក plate វានឹងលុបទាំងមកថ្មីមួយទៀតតែឥឡូវមកដល់ផ្ទាំងថ្មីនេះហើយយើងនឹងធ្វើការគេឲ្យបំពេញបែបបត់មួយចំនួនដូចជាឈ្មោះ email ហើយចុចតែឥឡូវយើងបាយឈ្មោះឈ្មោះអីមួយនោះដាក់ឲ្យត្រូវជាមួយនឹងដាក់នៅហើយយកថាអ្នកទាំងអស់គ្នាតកូលគឺត្រូវដាក់ last name អ្នកទាំងអស់គ្នាខ្ញុំតែមិនរត់តែខ្ញុំដាក់រត់ហើយកន្លែងនេះយើងដាក់ submit កូលរបស់យើងកន្លែងហ្នឹងអស់នេះត្រូវចាំច្បាស់ហើយបន្ទាប់មកយើងដាក់ email របស់ខ្ញុំហ្នឹងហើយហើយបន្ទាប់មកនេះថ្ងៃខែឆ្នាំកណាតរបស់អ្នកនរគ្នាកើតថ្ងៃខែឆ្នាំកណាដាក់ថ្ងៃហ្នឹងចានេះខ្ញុំគ្រាន់តែបង្កើតឲ្យអ្នកនរគ្នាមើលណាមកដាក់ឲ្យត្រូវទៅតែអ្នកនរគ្នាត្រូវដាក់ឲ្យត្រូវជាមួយនឹងតាក់យើងបានអ្នកនរគ្នាព្រោះយើងស្រួលធ្វើការដកឬក៏ដាក់លុយហើយទៅចាក់ផងដែរចាក់លុយហ្នឹងយើងអាចទិញទៅបានតាម online បានដែរបន្ទាប់មកកន្លែងនេះឲ្យប្រើប្រទេសតែយើងអូតូទៅទៅហើយទៅដាក់ផ្លូវលេខរបស់យើងខ្សែឋានតាមតំបន់នេះ10កូដដើម្បីសម្រាប់
thế xong thế anh ấy thì ao dân password chơi tới nó hết đặt password hết thời trang bóng lúc password biết tạo nhiều trang thì nó là lấy đi so nhiều trang what is your father name when your father is name đây là slide luôn tại ban dân cho người ta tóm lên trên này tóm lên chẳng bàn lôi như nè mình lôi ở rấu hay là lôi lại lôi làm á cái lại ní để tôi nâng bạn dân tình kia dân trong về tình kia chứ thế em sẽ rồi ra mình cống tổng nó lịch cột cống cột cống trong nắp lịch cột cống cho dân thời cài con về người kia nhưng thời và cài con về người kia đặt nông trọc bao giờ công EBA đi con em ta rồi ra đi con em thì người đây mà cài con nó vô lịch cống về người kia dùng tạo lại con nam con nám lại như phải đặt của con người kia là mới đấy tấm này mình lấy con người kia lấy con người kia là những ABA đấy đây là con đồ đi ABA không ABA Swift code đấy Swift code này thằng này thử hồ lại nè nhưng thử search Google nó thì cả new tab search Google mất đã Swift code Swift code ABA đàn F đã Cambodia không hay là ngày tặng mấy trâu lạnh máu kia đừng ao Swift code ok này đó này Swift code cái vị trí Swift code của bot ABA bà sân trên này tao này pha con người kia ấy này tao này sơi trắng này sơi được nhom tới phải tao mất copy Swift code trong mắt kẹp tao mới dân vô đặt nông đi máu tha vì máu ok là ngày cái này nó dân cho agree máu kẹp tao mới dân cho submit nhưng nhung phải chạy phong đá này tao này môn là apply vô ad break á Facebook ad break này ở thời của cái con năng oi kẹp pro chỉ sạch sẵn á tọt máu ban này tao này từ job ad break banยังnghi rồi cái lại nhung cho Gmail nhung confirm thì sẵn
ចាំតិចអូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលមកកាន់ Gmail របស់យើងហ្នឹងហើយបន្ទាប់មកយើងចុចមើលកន្លែងនេះមកចូលកន្លែង update នេះមកអូខេនេះគេផ្ញើ message មកហើយក្នុង Gmail របស់យើងគេផ្ញើ message មក page អូខេបន្ទាប់មកយើងចូល email របស់យើងហើយយើង verify email របស់យើងចុចកន្លែង verify នេះមកចាំវាមកសន្ទុះអូខេណែ thank you you are successfully verify your email អូខេបន្ទាប់មកយើងចូលមកនេះវិញមកយើងសាក sign in តាមមើលអូខេអ្នកទាំងអស់គ្នាដែលសារតែក្នុងទូរស័ព្ទខ្ញុំវា error វាបើក website ណាចេះឥឡូវយើងចូលមកដល់ Google បន្ទាប់មកយើងវាយ page log in មកអូខេបន្ទាប់មកវានឹងបង្ហាញផ្ទាំងមួយដែលធ្វើឲ្យយើង log in បានមាន username ហើយនិង password អូខេអ្នកនរគ្នាឥឡូវអធិស្ឋានកន្លែងនេះវាចូលមកដល់ភ្លាម account ខ្ញុំបានភ្ជាប់ស្រាប់អញ្ចឹងនេះអ្នកនរគ្នាវាមានbalance មានអីគឺលុយខ្ញុំវាអត់មានទេគឺ$00អូខេនេះអ្នកនរគ្នាកន្លែង withdraw ចូលធនាគារគេយើងអាចមើលបាននេះ withdraw ចូលធនាគារគឺ withdraw លុយអឺរ៉ូឬក៏លុយ USA គឺអាចបានទាំងនេះអ្នកនរគ្នាអូអ្នកនរគ្នាខ្ញុំភ្លេចប្រាប់អ្នកនរគ្នាកន្លែងមុនខ្ញុំប្រាប់ថា$1000មិនបើកបានប៉ុន្តែឥឡូវគេអាប់ដេតថ្មីហើយ$50ក៏អាចដកបានដែររហូតដល់$10000អាច withdraw ចេញបានអូខេឥឡូវយើងមើលទាំងនេះទៅaccount នេះខ្ញុំធ្វើត្រៀមទុកសម្រាប់ page ខ្ញុំបាន10000 follow ខ្ញុំនឹង apply ដើម្បីរកលុយតាម address ព្រោះឥឡូវវាទឹកបានតែ 2k ទេអរគុណច្រើនពុកម៉ែបងប្អូនដែលចូលរួមតាមដានទស្សនានៅវីដេអូមួយនេះខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតកុំភ្លេចចុច like និង subscribe comment បើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអូខេអរគុណច្រើនបាយបាយជម្រាបលាអ្នកទាំងអស់គ្នា